ត្រៀមខ្លួនហើយនៅបងប្អូនបេក្ខជនបាក់ឌុប2026បន្ទាប់ពីការខិតខំរៀនអស់រយៈពេល12ឆ្នាំកន្លងមកនេះគឺបងប្អូនត្រូវដល់ថ្ងៃដែលបញ្ចេញសមត្ថភាពហើយដែលភាសាបច្ចេកទេសគេហៅថាឡើងជ្រុញវគ្គឡើងជ្រុញអញ្ចឹងហើយបងប្អូនបើសិនជាមានអារម្មណ៍ថាភ័យបើសិនជាទម្លាក់អត់ទេសូមទម្លាក់ឲ្យត្រឹមទាបកម្រិតទាបបំផុតបាទបើកាលណាបងប្អូនភ័យខ្លាំងពេកគឺធ្វើឲ្យបងប្អូនអាក់ខាននៅក្នុងការសរសេរចម្លើយបាទនៅក្នុងការធ្វើលំហាត់ធ្វើអីហ្នឹងអញ្ចឹងបងប្អូនកុំភ្លេចបន្ថយការភ័យហើយសម្រាប់ថ្ងៃស្អែកបងប្អូនប្រកាសជាទៅមើលមណ្ឌលប្រឡងហើយអញ្ចឹងបងប្អូនកុំភ្លេចមកពីមើលមណ្ឌលប្រឡងវិញញ៉ាំឲ្យបានគ្រប់គ្រាន់គេងឲ្យបានគ្រប់គ្រាន់ផឹកទឹកឲ្យបានគ្រប់គ្រាន់សូមផ្ដាំផងដែរគេផ្អាកលេងទូរស័ព្ទសិនណាមួយថ្ងៃនេះព្រោះយើងដល់ថ្ងៃប្រឡងអញ្ចឹងយើងបើកាលណាយើងទាញយកទូរស័ព្ទយកមកលេងទៀតគឺកាន់តែលេងកាន់តែចំណាយពេលយូរអញ្ចឹងធ្វើឲ្យបងប្អូនគេងឲ្យបានគ្រប់គ្រាន់អញ្ចឹងហើយបន្ថយការលេងទូរស័ព្ទព្រោះយើងដល់ថ្ងៃមែនតើហើយគៀកថ្ងៃមែនតើហើយរបស់សំខាន់ដែលបងប្អូនត្រូវយកទៅតាមខ្លួនគឺកាតសិស្សកាតដែលត្រូវប្រឡងបាក់ឌុបហ្នឹងជាមួយនឹងប៊ិច4 5ដើមឲ្យឡើងទៅបាទហើយមានបន្ទាត់វែងខ្លីប៉ុន្តែហាមយកប្រយ៉ងចូលបាទយកប្រយ៉ងចូលបងប្អូនប្រកាសជាដឹងលទ្ធផលខ្លួនឯងហើយថាយ៉ាងណាព្រោះអីរឿងប្រយ៉ងហ្នឹងលោកគ្រូអ្នកគ្រូក៏ធ្លាប់បានប្រាប់បងប្អូនហើយថាបើយកចូលលទ្ធផលគឺយ៉ាងណាអញ្ចឹងហើយពីខ្ញុំទៅគឺមានតែប៉ុណ្ណឹងទេបាទក្នុងនាមជាសិស្សច្បងសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រឡងជាប់បាននិទ្ទេសល្អទាំងអស់គ្នាបាទ